ស្រស់ប្រាំព្រៃសូមស្រីកុំអាលទៅណាព្រោះបងមានការជីវ៉ាកុំអាលរួរាន់មកតាមប្រុសបងនួនល្អងនឹងបានរង្វាន់មានតម្លៃណាស់អូនរៀមបងទុកជូនស្រីស្នេហ៍នេះណែរូបស្រីស្នាដៃរបងប្រុសបងចិត្តចង់កន្លងនួនល្អងពេញចិត្តឬទេរៀមបងខំឆ្នៃ3ថ្ងៃឥតមានតូនតែយប់ក៏ឥតគេងដែរអង្គុយតែគូរូបជីវ៉ាអ្នកណាឲ្យគូស្អាតម្លឹងហើយអូនអើយហេតុអីក៏ខឹងកញ្ឆក់យកវឹងប្រលឹងឥតមានមេត្តាខំគូយកល្អចង់ដូរសាច់ក្តីស្នេហាតែសម្រាប់សាច់ការវាចាអរគុណ